សួស្តីនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញក្នុងការដំឡើងកម្មវិធី LTspice ទាំងអស់អ្នកអាចចូលទៅក្នុង web browser មួយណាក៏បានដែរតែនៅក្នុងវីដេអូនេះខ្ញុំនឹងប្រើ Microsoft Edge ជំនួសអ្នកអាចចូលទៅក្នុងកន្លែង search bar ទៅ say LTspice ចូលទៅអញ្ចឹងLTspice ជា software មួយរបស់ក្រុមហ៊ុន Analog Device អញ្ចឹងនៅលើ link ដំបូងគេនេះអ្នកអាច click ចូលទៅអញ្ចឹងគឺនឹងមានកន្លែង download ទេ LTspice ជា open source software ទេអញ្ចឹងយើងអាច download ហើយ install បែបទៅមាន license ទេវាជា free software ទេជាងអាច scroll ចុះមកក្រោមមកមានកន្លែង download for Windows 10 ជាងបើសិនបងប្អូនប្រើ Windows អាច click កន្លែងនេះតែបើប្រើ Mac អាច select លើ Mac បានតែនៅខាងនេះខ្ញុំបង្ហាញការតម្លើងលើ Windows អញ្ចឹង click ទៅនឹង process ក្នុងការ download នឹងចាប់ផ្ដើមដំណើរការអញ្ចឹងបងប្អូនអាចចាំរហូតដល់ download complete ទៅអូខេអញ្ចឹង download បានបញ្ចប់ហើយខ្ញុំអាច click លើ file កន្លែង file LTspice ដែលបាន download ទៅហើយហ្នឹងអញ្ចឹងនឹងបើកចូលមកជាមួយនឹង setup Windows ហើយអញ្ចឹងអ្នកអាច click លើ next ហើយ accept license agreement ទៅ click next អញ្ចឹងនេះគាត់ជា readme file ទេអាច skip ទៅ next only me next again ហើយ installation folder អាច leave ទៅ default location ទៅ click next នេះដោយសាររបស់ខ្ញុំធ្លាប់តម្លើងពីមុនហើយអញ្ចឹងទាំងអស់គ្នាអាចនឹងអត់លោតនឹងទេតែអត់មានបញ្ហាទេគាត់ click yes ទៅយើងអាចចាប់ផ្ដើម process install software យើងបានដែរអញ្ចឹងអាចរងចាំបន្តិចទៅដើម្បីឲ្យ software យើងចាប់ផ្ដើមតម្លើងលើ computer របស់យើងអូខេអញ្ចឹង setup បាន complete ទៅដល់អ្នកអាចចុច launch LTspice ក៏បានឬក៏ចូលទៅ search ហើយទៅ say LTspice ជានេះជាកម្មវិធី LTspice ដែលបានដំឡើងហើយអញ្ចឹងខ្ញុំអាច click launch ពីនេះក៏បានឬក៏បើកតាម Windows Start menu ក៏បានដែរដូចគ្នាទេអញ្ចឹងនេះជា interface របស់ LTspice ហើយសម្រាប់វីដេអូបន្ទាប់ទៀតតើតើមកការប្រើ LTspice ខ្ញុំនឹងប្រើកម្មវិធីនេះបន្តទៀតបាទអរគុណ